ឃើញថាពូជមួយនេះបាទមានការដាំស្រួលទាំងរដូវភ្លៀងហើយនិងរដូវក្តៅដូច្នេះហើយឃើញថាជាតិស្ករល្អហើយការដាំដុះវាសមស្របទៅនឹងអាកាសធាតុនៅទឹកដីបន្ទាយឆ្មារនេះផងដូច្នេះហើយខ្ញុំគិតថាសម្រាប់ពូជមួយនេះកសិករនៅទឹកដីបន្ទាយឆ្មារនឹងអាចនឹងផលិតបានច្រើនបើសិនជាមានតម្រូវការទៅតាមទីផ្សារបាទខ្ញុំសូមជម្រាបសួរបាទខ្ញុំបាទឈ្មោះជារតនាជាប្រធានសហគមន៍កសិកម្មសន្តិឆ្មាដែលមានទីតាំងនៅភូមិបន្ទាយឆ្មាត្បូងឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យនិយាយអំពីចំណាប់អារម្មណ៍របស់ខ្ញុំបន្តិចទាក់ទងទៅនឹងពូជបាទរបស់ពូជដែលតេស្តនៅទឹកដីបន្ទាយឆ្មាដែលក្រុមហ៊ុន KS កុនជ្រូកហោះបាទកុនជ្រូកហោះបានយកមកតេស្តនៅទឹកដីបន្ទាយឆ្មាសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំទៅលើពូជប្រភេទនេះដែលជាប្រភេទសំណាញ់ហើយពណ៌សបាទប្រភេទសំណាញ់ពណ៌សនេះសម្រាប់ការតេស្តជាតិស្ករយើងអាចបានចន្លោះពី12ទៅ10 14ដូច្នេះហើយសម្រាប់ទីផ្សារទូទៅគឺសម្រាប់មានតម្រូវការខ្ពស់ហើយអឺតាមបទពិសោធន៍របស់ខ្ញុំរយៈពេល5ឆ្នាំមកនេះគឺឃើញថាយើងអាចទទួលយកបានទាក់ទងនឹងពូជនេះទី1ទាក់ទងសាច់ហើយនឹងសាច់ជាតិផ្អែមជាតិស្ករហើយនឹងពណ៌សម្បុរបាទហើយការដាំដុះទាក់ទងនឹងបច្ចេកទេសនៃការដាំដុះនៅទឹកដីប្រទេសឆ្មានេះដោយសារតែយើងបានផលិតនៅពូជច្រើនឃើញថាពូជមួយនេះបាទមានការដាំស្រួលទាំងរដូវភ្លៀងហើយនិងរដូវក្តៅដូច្នេះហើយឃើញថាជាតិស្ករល្អហើយការដាំដុះវាសមស្របទៅនឹងអាកាសធាតុនៅទឹកដីប្រទេសឆ្មានេះផងដូច្នេះហើយខ្ញុំគិតថាសម្រាប់ពូជមួយនេះកសិករនៅទឹកដីប្រទេសឆ្មានឹងអាចនឹងផលិតបានច្រើនបើសិនជាមានតម្រូវការទៅតាមទីផ្សារអានេះចំពោះចំណាប់អារម្មណ៍ដែលខ្ញុំមើលឃើញជាក់ស្ដែងហើយក៏បានដាំដុះនៅទឹកដីប្រទេសឆ្មានេះផងដែរបាទហើយការបញ្ចេញនេះដោយសារតែជាការបញ្ចេញលើកដំបូងជាការតេស្តសាកល្បងផងហើយយើងខ្ញុំគិតថាអាចទទួលយកបានដូច្នេះហើយសង្ឃឹមថាក្រុមហ៊ុននឹងមានពូជនេះនៅក្នុងការចែកចាយនៅទឹកដីប្រទេសឆ្មាខេត្តបន្ទាយមានជ័យឬក៏ទូទាំងព្រះរាជាណាចក្រកម្ពុជាផងដែរបាទនេះជាយោបល់របស់ខ្ញុំជាចំណាប់របស់ខ្ញុំបាទសូមអរគុណបាទ។